បាទទុកមួយសិនពីណៃម៉ាអូយបាទយ៉ាងមិនចេះបាទបើយើងមិនិចបើលេងដូចងេមងាមងេមងាមចេះគីងស្លីខូម៉ាន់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 អឹមបាពេតើគាត់អឹមបាពេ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 ផាយឲ្យហ៊ុនម៉ាណិតហ៊ុនម៉ាណិតហ៊ុនម៉ាណិតកាត់ចូលកណ្ដាលអឹមបាពេបាទទុកជើងនេះបតែបើអត់ចូលទេបាទថូម៉ាស់មូឡាត់ទៅអត់ដល់ទេបាទកាត់ដល់ឆ្វេងមកបាទអឹមបាពេអឹមបាពេអឹមបាពេអឹមបាព
ចាំមើលគៀបសាឡើងវិញបើបច្ចេកទេសសុំរងទីនេះបើកាត់បើបាល់គឺដូចភ្ញាក់ទេបាទអូបើគាត់តែទេបាទគាត់ដូចនឹងអាចតែបានតិចបាទមានអាស្តាយតិចតែតិចបាទ 60 ខេបារីបាទបងប្អូនយើងគាត់ទស្សនាបាទស្មើនឹង 6000000នេះហើយគឺសុទ្ធតែមនុស្សសុទ្ធសាបាទអត់មានបតទេតែខមាន់ខមាន់ហ្វាំងហ្វេសឡាំខមាន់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 បញ្ជូនចុះក្រៅអូយគីងស្លីខមាន់ណៃម៉ាណៃម៉ាទៅហើយណៃម៉ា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 ទៅប្រទះរ៉ាម៉ាឌីម៉ារីវិញម៉ារីដេម៉ារីកាប់មិនសិនដេម៉ារីដេម៉ារីអូយដេម៉ារីដេម៉ារីចាក់តែខាងស្រាំតែអត់ទេបាទលោកបោថយអាយយយបាទណៃម៉ាមិនមិន
កាបាទនេះទៅក៏ភ័យហើយ counter របស់បើយើងមកនោះក៏ភ័យអាយុយបាទគូនេះបាទខាតអាយុអស់ប្រហែលជា3ឆ្នាំហើយបាទបាញ់មិញបាទវាសាហាវហើយធ្វើឲ្យគេគ្រប់គ្នាបាទខ្លាចរអាល់ហើយគេគ្រប់គ្នារោស៊ីនេសាទត្រីហើយអាពីរក្រុមនេះរោស៊ីនេសាទក្របបាល់គេមិនគេមិនរុញតែមួយសារទៀតដល់ Thomas Muller Thomas Muller Thomas Muller កាត់ចុះបាទជើងបាទជាមួយនឹង Prisoner Kim 8អូដាច់ចោលហើយបើយ៉ាងនេះទៅបាទលមោមកប៉ារីលេងម្ដងទៅអាណិតគ្នាបាទរត់ចង់ដាច់បាទដាច់សរសៃកូនហើយបាទ Kim 8អាយ៉ាអូយបាទ Kim 8អាប្អូនហើយក៏លេងចាស់បងលេងអាយុបើតែបញ្ញារបស់យូអូអាញាក្រៅពីនៃមកចង់លេងក្បួនតាមបើយើងកុំលេងណាបានទេបើយើងគេច្បាស់បើប្រយ័ត្នប្រយែងបើប្រយ័ត្នភ្លាត់ណាអាប្អូនបងប្រាប់ឲ្យហើយបាទកុំមករៀនមកធ្វើស៊ីញាក់ខ្សែប្រយុទ្ធគេកើតទេអាយុយបាទបោកឲ្យអាឡាបារួចមកកណ្ដាលវិញអឺអាអឹមបាប៉េអឹមបាប៉េអឹមបាប៉េកណ្ដាលដៃរ៉ាអឹមបាប៉េអូយអាប្អូនអឹមបាប៉េអាប្អូនហើយអាប្អូនហើយដូចបាប្អូនឯងនៅញៀនញុំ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 ណោះណាទីអាយុយអាប្អូនអាប្អូនហើយតុបតែងដល់ណាទីដែរឯងអើយយ៉ាមក2ម៉ែត្រពីមុខគូនឯងដាក់ភ្លប់ទៅអូយចប់មកអាប៉ុនណាមកពេលចប់សពគ្រប់នឹងពេលនេះដល់សារអាប៉ុនណាមកពេលបាទអ្នករងបាទតុបមួយសិតនេះចង់មករបស់ខ្ញុំលេចអីអូយបញ្ញាព្រីញ៉ាព្រីអើយបាទគប់កវេពីណាវ៉ាមកវិញណៃម៉ាណៃម៉ាបញ្ជូនទៅខាងស្ដាំញ៉ាអឹមបាពេឡើងអត់ដល់ទេបាទណយអើឆ្លាតណាស់បាទទៀមឲ្យធីហ្គោវិញធីហ្គោធីហ្គោធីហ្គោរត់មកខាងក្រមឲ្យលេអង់ការេស្កាលេអង់ការេស្កាកូរេស្កាទៅកូរេស្កាកូរេស្កាកូរេស្កាចង់ស្វាមកជួយវិញគីងទ្រីខូម៉ាន់គីងទ្រីខូម៉ាន់ខូម៉ាន់អូចូលខូម៉ាន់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 អញ្ញាកដាល់អាយ៉ាអូអូឈប់សិនឈប់សិនបាទមានបញ្ហាបាត់ហើយមិនប្រកដីអាយូយ៉ាមិនចេះអាយូលោកម្ចាស់ឲ្យមកចង់ឲ្យតាមឡាប់ឲ្យខ្ញុំអូយឲ្យទៅលេងចាំម៉ាក់បានទៅដកគោឲ្យបាននេះមិនមិនមកគីងស្លីខូម៉ាន់ជាមួយនឹងធីឡូខេរ៉ាមិនដឹងថាលោកបាអូសាតូពីណីឬក៏បាឲ្យបាជ្រុងទេបាបាននេះបាប្រយ័ត្នប្រយែងណាអាយូយបារូបភាពបារីផ្លេអូយអត់អីទេបាឲ្យបាពេលនឹងទីទេបាប៊ីបាបញ្ជូនចូលកដាលបាតលាក់ផុតឲ្យអ្នកចាំទីវិញបាគីឡាណាវ៉ាសបាទអញ្ញាកដាលសម្រាប់ចិត្តប្រឡងកញ្ចែបញ្ចប់ការប្រកួតតង់ទី1បាទលទ្ធផលគឺនៅស្មើគ្នាដដែលបាទ0ទល់នឹង0បាទការប្រកួតចាប់ផ្ដើមបង្គោលក្រហម IC បាយឺនមនិចបង្គោល Q ប៉ារីសាន់ហ្សឺម៉ាន់ចំណាយរង5ដុល្លារបាទហើយក្រុមដែលឈ្នះជាងឯងគឺទទួលបាននូវប្រាក់រង្វាន់19លានអឺរ៉ូហើយចំណាយក្រុមដែលរងជាងឯងនោះគឺ15លានអឺរ៉ូបាទខុសគ្នា4លានបាទហ្វុនបាទ Kingsley Coman Kingsley Coman ចោះចូលក្រៅបាទឃ្លៀចេញដល់ខ្សែការពារបាទ Thiago Silvaបាទ Thiago Silva បាទ Kingsley Coman Coman ទៀតមកកដាលវិញបាទទាញមួយសិនពី Thomas Muller អូបាទមុខមុខឡងឲ្យនិយាយពីមុខឲ្យនិយាយពីខ្សែការពារអាឡបងបាទនិយាយពីធំធំបាទមុខបាទនេះបាទបុកពីខាងក្រោយឌីម៉ារីឲ្យមើលទៅមៀននីក្លាសូលេមិនអាយកូនអើយអ៊ូហ៊ូបាទយ៉ាអត់អីទេបាទឈនម៉ណែតស្រូមកអាយ៉ាមកវិញមកហើយបាទណេម៉ារួចដោយអឹមបាពេបាទបាត់បាល់បាត់ហើយអាយូយបាទឌីម៉ារីបាទជាមួយនឹងណេម៉ាបាញ់មិញអាយ៉ាគីមិចទៅលាក់ទៅខាងបាទឲ្យឲ្យញ៉ាព្រីញ៉ាព្រីកាត់ចូលបាទទាញមួយសិនបាទគីមិចគីមិចគីមិចឆ្កែមួយសិនឲ្យបាទគីងស្លីខមានចូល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 បានសម្រេចហើយបានសម្រេចហើយ Kingsley Coman Kingsley Coman អូយបាននាទីទី60 Kingsley Coman មែនអីបើខ្សែការពាររបស់
Paul Aisel Paris Saint-Germain bapa hype ថាបាទ Kingsley Coman អូណាស់អាបងប្រុសបាទ Kingsley Coman បាទទស្សនារបៀបសាលវិញបាទការកាត់បាល់ពីញ៉ាព្រីរុញមកគោលេវ៉ាន់ដូវស្គីទៀតឲ្យគីមិចគីមិចកឹបមួយសិនមកចោះមកនេះមកក្បាលបាទមរណៈរបស់ Kingsley Coman បាទរូបភាពហាយឡៃម្ដងហើយម្ដងទៀតបាទការតែពិសេសទៅនឹងដៃអាយយូយ Kingsley Coman បាទនេះហើយបាទគេហៅថាគ្រប់បាល់មរណៈរបស់ AC បើយើងមិននិចអូបាទ Kingsley Comanអែមហូបាទមកគ្រប់នេះបតាយ៉ាងណាក្តីបាទលទ្ធផលគឺបដាសំសិនបាទ1ទល់នឹង0ខូម៉ាន់ខូម៉ាន់ទៅខូម៉ាន់ខូម៉ាន់ខូម៉ាន់ដាក់បាល់ឲ្យខូម៉ាន់ខូម៉ាន់កាត់ចូលកណ្ដាលចៃរបស់វីឡូណូស្គីបាទញ៉ាព្រីញ៉ាព្រីកឹបមួយសិនញ៉ាព្រីញ៉ាព្រីមួយមួយញ៉ាព្រីញ៉ាព្រីរុញមកខាងក្រៅវិញអូយមីទៅឲ្យបាទលេវ៉ាន់ដូស្គីបាទហើយតែខាងស្ដាំឲ្យញ៉ាព្រីវិញញ៉ាព្រីក្រោះចូលកណ្ដាលទៅមួយសារទៀតថ្នាក់របស់គីឡឺណាវ៉ាសអាយុយបាទលេវ៉ាន់ដូស្គីបាទនេះបាទការក្រោះពី Kingsley Comanបាទមកក្បាលរបស់ Prisoner King 8បាទចេញទៅមុនចោះទៅមួយសារទៀតបាទ Kingsley Lewandowski បាទតែតលាក់ទៅ Thomas Muller កាត់ចូលទៅស្រាប់ឲ្យឆ្វេងវិញបើលេងមក Alphonso អូយមកយយបាទល្អយ៉ាងនេះ Alphonso ប្រុសនេះល្អណាស់បងអើយបាទល្អហូមកមក Kingsley Coman ឆ្កឹះមួយសិនអត់ប្រទេជាប់ជើង Lewandowski ទៅទៀត Lewandowski អាចញ៉ាក្រៅពីនៃបាទ Lewandowski បាទថាពីនៃពីនៃខ្ញុំឆ្លងដល់ហើយពីនៃរហូតចឹងបាទគាត់មូម៉ៅដែរបាទ Lewandowski ហើយណាស់ស្ដាប់គ្រូស្ដាប់ខ្ញុំ Kingsley Coman ក៏ឡុកមួយដល់ Kingsley Coman កាត់ចូលក្រាប់មួយល្អណាស់បងបាទ Kingsley Comanបាទកុំប្រហែណាបាទតែប្រហែគឺប្រយ័ត្នបាទប្រហោងបាទនេះបាទខុន Kingsley Coman បាទប៉ះជើង Under Herrera បាទចំណេញបានបាល់ Corner បាទងាមងាមហើយបាទអ្នកចាំទីរបស់ប៉ារីសបាទ Kylian Navas ស្រឡាញ់ Neymar ស្រឡាញ់ Mbappe បន្តែធ្វើម៉េចដែរបងអើយគេណាគេឲ្យវាយហើយតែបាល់នេះស៊ូស៊ូអាចស្មើបាទឡើងមកមើលបាល់ Corner របស់ក្រុម IC បើយើងមិននិចបាទលើកចូលកណ្ដាលបាទតែមកក្បាលពី Thiago បាទតបមួយសិនពីអាឡាបាអាឡាបាអូអរវសុតសុតចោលបងបាទ David Alaba ឌីម៉ារីឌីម៉ារីទាត់ចូលកណ្ដាលកាប់មួយសិនពី Mbappe អូយបាទចូលថ្នាក់បាទ Neuer ល្អណាស់បាទបាល់មិនគឺអត់មានអីឡង់សុតទេបាទការបញ្ជូនពី Angel Di Maria បាទនេះតែគាត់សុតបន្តោចបាល់ណាបាទនេះអាយ៉ានេះមកហើយបាទមកហើយបាទ Philippe Coutinho Philippe Coutinho ឯងត្រូវតែបង្ហាញទីកន្លែងឲ្យល្អព្រោះថា Barcelona គេកំពុងតែចង់យកឯងទៅវិញហើយអូបញ្ញាព្រីក៏ចាញ់ដែរបាទចំនួនវិញដោយ Philippe Coutinho ឌីម៉ារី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 បញ្ជូនចូលបាទជុតមកទីម៉ាគីយ៉ូអូយម៉ាគីញ៉ូសបាទណយអមិនធម្មតាទេបាទណយអបាទណយអមិនគួរឲ្យជឿទេបាទនេះបាទការសុទ្ធពីបាទម៉ាគីញ៉ូសផុតដៃនៅសល់ជើងម៉ាយូបាទចេះអាចហៅថាជើងត្រដាងស្លាប់ណាបាទណយអពីរលើកហើយបាទការសង្គ្រោះបាល់បាទនេះបាទ Angel Di Maria បាទបាល់ Corner របស់ក្រុមបាទ PSG បាទ Neymar Neymar លើកចូលកណ្ដាលបាទតែមកក្បាលទប់មួយសិនធ្លាមកជើងចាញ់បាទអត់បញ្ហាទេ Thomas Tuchel បាទស្ដារចាំបោកក្បាលអាយូបាទ Under Herrera បាទត្រូវបានប្រូចេញបាទចំនួនវិញដោយ Julian Draxler កណ្ដាលនេះល្អណាស់ Goretzka Goretzkaបាទបាញ់ក៏ជួប Marquinho វិញរុញទៅខាងលើវិញហើយ Neymar Neymar បាទចាប់បាល់ឆ្វេង Mbappe ទៅមើលបឺន Mbappe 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 កាត់មកទៀត Mbappe Mbappe ទាញមក Mbappe Mbappe បាទអត់អីទេបាទ Mbappe បាទគ្នាបាល់ចេញដល់ខ្សែការពាររបស់បាយមិនិចអូយបាទ Mbappe លបឺនក៏មិនអាចចុះគូនលបឺនយ៉ាងនេះហ៎បាទ Di Maria ទប់មួយសិន Di Maria មកទីដែរ Alphonso បាត់អាបបងអូនអីយុយបាទជួបកាត់មកខាងក្រៅវិញបាទជួប Thiago Thiago អូយល្អណាស់អាយយ Hon Bernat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  រុញមកខាងក្រៅមកNeymar Neymar បាទមកចង្រៃនៃដសា Neymar សុទ្ធចោលទៅបាត់ហើយបាទ Neymar បាទពេលមួយសិនក៏រេសកាវិញមកខាងក្រៅវិញ Thiago Leon Goretzka តលាក់ស្លាប់ស្ដាំជួយណារត់ឆ្កួយត្រង់បាទបាល់ចេញក្រៅណៃម៉ាអើយណៃម៉ាអញអញណៃម៉ាកណៃគឺសេរូប៉ងតែនបាទម៉ាកូវ៉ារទីចោះទៅខាងស្ដាំបាទតែតលាក់បាទល្អណាស់អាហ្វុនសូអាយូអាហ្វុនសូហ៊ានលេងអាមកក្បាច់នេះហ៎បើហ
បាទអូយបាទគេចេះធ្នមបាទចេះធ្នមល្មមមកធ្នក់បាទឲ្យណយអឺបាទបងគេណៃម៉ាកាប់មួយសិនណៃម៉ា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 អូវាល្មិចអាចេញក្រៃរហូតណាអាអញអត់បានឲ្យ3ដងឲ្យគ្រូមែអាចឹងយោទៅហឹមអាយអូឲ្យទៅអូទៅខាងក្រៅខ្សែនេះវាមិនយមិចអាណៃម៉ាដួលទៀតបាទណៃម៉ាមនុស្សដាក់អនុលោមពីក្រោយដាក់អនុលេបាទមកគេយកអូបាទមកគេយកអនុតាមយកបាល់ទេបាទមិញរត់ទៅឆ្វេងរត់ទៅស្ដាំអូដល់កូនបាទមកគេយកតែមកក្បាលបាទប៉ាជាមួយនឹងមកគេយកទាញទៅលេវណ្ដូស្គីលេវណ្ដូស្គីអូយបាទលេវណ្ដូស្គីបាទទាញមានអីឡងសុទ្ធទៅហើយបាទលេវណ្ដូស្គីបាទភ្លេចមើលកូនដាក់កូននៅខាងក្រោយអូហ្វីលីបកូទីញ៉ូហ្វីលីបកូទីញ៉ូបាទហ្វីលីបកូទីញ៉ូមករុញមកកាលលើវិញប៉ះដួលទៀតបាទណៃម៉ាដួលណៃម៉ាទៀតបាទហើយសរុបបាទតូតាល់នៃការដួលរបស់ណៃម៉ានេះគឺ787លើកបាទកោងចេញបាទធូម៉ាថាក់ឆែលទៅចប់ហើយបាទចប់សពគ្រប់ហើយគេនេះបាទមើលមាត់អើយអញញោយកាតាគ្នាអញទេអូយអត់អីបាទលេងតបាទខាងស្ដាំមានអឹមបាប៉េកាត់ចូលកដាលអត់ទេបាទអត់មានទេអត់ឌីម៉ារីមគឺអត់មានអ្នកកឡុកមកបាប៉ារីអស់ពីពូម៉ូទីងបាទរុញមកកដាលឲ្យបាម៉ាកូវ៉ារទីចោះទៅឲ្យណៃម៉ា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 បាទកាប់មួយសិនពីអឹមបាប៉េអញ្ញាកដាលពីណៃបាទណៃម៉ាបាទទាញមកក៏ស្រូបាល់នេះអត់អបផ្សាយទេបាទព្រោះតែកីឡាករដែលនៅតំបន់អបផ្សាយគឺគេអត់មានចលនាទេសូដល់ចូលទៀតចុយម៉ាយអត់ចូលទៀតប៉ះជើងទៀតមិញមិញរុញមកខាងក្រៅវិញគីម៉ិចបាទស្រូមកកដាលទាញមួយសិនពីបាទហ្វូលីខូនយកចាក់ទៅលេវណ្ដូស្គីលេវណ្ដូស្គីចាក់ជើងទៅអញ្ញាហើយអាយយអញ្ញាកដាលបាទទៅទៅលេងតទៅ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 អឹមបាប៉េអឹមបាប៉េទៅអឹមបាប៉េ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 ចោះទៅណៃម៉ាណៃម៉ាណៃម៉ាកុំមិនសិនណៃម៉ាអូយអូយអាបោណាបោនបាទពីណាជូពូមូធីងត្រឹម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 អាយយបាទណៃម៉ាគ្នាខំបង្កើតឱកាសល្អអាចប្លុយម្លាយនោះវាទៅចាក់ស្អីគេទៅបាទជូពូមូធីងអាយយបាទរូបនេះបាទបាល់នេះអញ្ញាកណ្ដាលយីមែនមកគាត់ចិត្តធោអស់ពីចិត្តធោហើយបាទមិនឲ្យពេលដល់ទីបោស្រ័យទៅបងថាបាទអ្វីអ្វីគឺបាទនៅសល់តែប្រហែលបាទកន្ទុយម៉ែវាទៅបាទប៉ះនេះបាទគប់ដប់ទៅសិតចោលបាទឡើងមកមើលបាល់ free kick កូទីញ៉ូចាំអត់នឹងការនៅបាសេអេហ្វេកោងយេបាទមិនអេហ្វេចូលទេណាបាទគ្រូស្នាក់ណាបាល់កន្លែងនេះបាទមិនធម្មតាទេបាទកូទីញ៉ូកូទីញ៉ូហ្វីលីបកូទីញ៉ូកូទីញ៉ូរុញមកខាងក្រៅវិញបាទទៅលេងតអឹមបាប៉េទៅឲ្យអឹមបាប៉េអឹមបាប៉េអឹមបាប៉េមិនសូវដែរនោះបាទតុបមួយសិនពីណៃម៉ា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 កាត់ចូលបាទបាល់ចេញក្រៅអញ្ញាកដាលព្រមកញ្ចក់បាទទីបំផុតបាទយើងរកឃើញហើយបាទក្រុមណៃឈ្នះជើងឯងបាទរដូវកាល2020បាទ UEFA Champions League គឺក្រុម IC បាទយើងមណៃអ្វីៗក៏ត្រូវបានបញ្ចប់បាទក្រោមបាទគឺរូបភាពបាទនៃបាល់ទាត់គឺមានតែប៉ុណ្្នឹងបាទអ្នកដែលឈ្នះគឺសប្បាយចិត្តចំណែកអ្នកដែលចាញ់គឺត្រឡប់ទៅវិញគឺពោពេញដោយទឹកភ្នែក